សូមស្វាគមន៍មកកាន់ Channel Dirot Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពី technique ដុតមាន់នៅក្នុងម៉ាស៊ីន Air Fryer ឲ្យក្រហមល្អមុខម្ហូបនេះមានឈ្មោះថាមាន់ដុតទឹកត្រីផ្អែមចំពោះគ្រឿងផ្សំវិញមានមាន់គល់ស្លឹកគ្រៃស្លឹកក្រូចសើចស្ករសអំបិលប៊ីចេងស្ករត្នោតខ្ទឹមសទឹកប្រេងខ្យងនិងទឹកស៊ីអ៊ីវខាប់ចំពោះគ្រឿងផ្សំធ្វើទឹកត្រីផ្អែមវិញមានខ្ទឹមក្រហមការ៉ុតសណ្តែកដីម្ទេសខ្ទឹមសទឹកត្រីស្ករសប៊ីចេងនិងទឹកអំពិលទុំដំបូងយើងធ្វើការបុកខ្ទឹមសឲ្យម៉ដ្ឋមកយើងចាប់ផ្ដើមផ្សំគ្រឿងមានខ្ទឹមសដែលបុកហើយស្ករត្នោតទឹកស៊ីអ៊ីវខាប់1ស្លាបព្រាបាយទឹកប្រេងខ្យង2ស្លាបព្រាបាយស្ករសអំបិលប៊ីចេងបន្ទាប់មកយើងធ្វើការច្របល់គ្រឿងរបស់យើងនឹងឲ្យចូលសព្វល្អបន្ទាប់មកយើងចាប់ផ្ដើមយកមាត់មកប្រឡាក់គ្រឿងយើងធ្វើការប្រឡាក់គ្រឿងឲ្យសព្វមាន់ចាយើងធ្វើការប៉ាត់គ្រឿងទៅលើមាន់នឹងឲ្យសព្វកន្លែងចាពេលយើងប្រឡាក់ហើយយើងទុកមាន់រយៈពេល10នាទីដើម្បីឲ្យគ្រឿងចូលជាតិជាមួយនឹងសាច់បានល្អខ្ញុំដុតមាន់ដោយប្រើម៉ាស៊ីន Air Fryerបន្ទាប់មកយើងរៀបចំ fry basket ហើយយើងចាប់ផ្ដើមដាក់គល់ស្លឹកគ្រៃនិងស្លឹកក្រូចចូលបន្តមកទៀតយើងដាក់សាច់មាន់ចូលពេលយើងរៀបចំមាន់រួចហើយយើងចាប់ផ្ដើមដាក់ដុតនៅក្នុង Air Fryer ចាចំពោះ function របស់ម៉ាស៊ីននេះវិញខ្ញុំជ្រើសរើសយក function whole chicken ចាចំពោះអង្សាវិញខ្ញុំជ្រើសរើស200អង្សានិង30នាទីដើម្បីឲ្យយើងដុតមាន់ឆ្អិននិងក្រហមល្អនៅពេលដែលដល់10នាទីយើងចាប់ផ្ដើមប្រែមាន់ម្ដងចានៅពេលនេះមាន់របស់យើងបាន10នាទីហើយគឺផ្នែកខាងលើឡើងក្រហមដូច្នេះហើយយើងចាប់ផ្ដើមធ្វើការត្រឡប់មកម្ខាងទៀតចំពោះការចម្អិនផ្នែកទ្រូងមាន់នេះដែរខ្ញុំចម្អិនរយៈពេល20នាទីដើម្បីឲ្យទ្រូងមាន់នេះបានឆ្អិនបានល្អនិងក្រហម ច
ចាក្រោយពីរយៈពេល20នាទីហើយឃើញថាទ្រូងមាន់របស់យើងឡើងក្រហមល្អចាយើងទៅមើលផ្នែកខាងក្រោមវិញម្ដងផ្នែកខាងស្លាបចាផ្នែកខាងស្លាបរបស់យើងក៏ក្រហមផងដែរចានៅពេលនេះការចម្អិនមាន់ដុតរបស់យើងដោយប្រើម៉ាស៊ីន Air Fryer បានឆ្អិនរួចរាល់យើងចាប់ផ្ដើមធ្វើទឹកត្រីផ្អែមវិញម្ដងគ្រឿងផ្សំមានសណ្តែកដីខ្ទឹមក្រហមខ្ទឹមសម្ទេសការ៉ុតទឹកត្រីស្ករសប៊ីចេងនិងទឹកអំពិលទុំយើងមានម៉ាស៊ីនក្រឡុកយើងចាប់ផ្ដើមចាក់ទឹកត្រីចូលដាក់ខ្ទឹមសចូលបន្តមកទៀតដាក់ម្ទេសចូលដាក់ស្ករសនិងដាក់ទឹកអំពិលទុំចាបន្ទាប់មកយើងចាប់ផ្ដើមធ្វើការក្រឡុកគ្រឿងទាំងអស់ចូលគ្នាចាពេលគ្រឿងរបស់យើងម៉ត់បន្តិចហើយយើងចាប់ផ្ដើមដាក់សណ្តែកដីចូលចាយើងធ្វើការក្រឡុកសណ្តែកដីជាមួយទឹកត្រីរបស់យើងចាឲ្យរាងល្អិតតូចៗបន្តិចបន្ទាប់មកយើងយកចានមួយដាក់ខ្ទឹមក្រហមនិងការ៉ុតចូលបន្ទាប់មកទៀតចាក់ទឹកត្រីដែលយើងក្រឡុកហើយចាចាក់ចូលចានបន្ទាប់មកយើងធ្វើការកូរច្របល់ទឹកត្រីហើយនិងខ្ទឹមនិងការ៉ុតរបស់យើងឲ្យសព្វចូលគ្នាជាការស្រេចនៅពេលនេះមុខម្ហូបមាន់ដុតទឹកត្រីផ្អែមបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ